ដូនតែបេះដូងយើងជាខ្មែរពួកយើងតែងនៅក្បែរគ្នាអូបេះដូងខ្មែររំភើបណាស់ទេពេលបានជួបជុំគ្នារំលែកក្តីព័ត៌មានដ៏ល្បីល្បាញប្រចាំប្រទេសកម្ពុជានាសម័យ Facebook ជួបជាមួយនឹងកម្ពុជាអ្នកសារព័ត៌មានគឺផាត់ហូគាត់កំពុងតែឈ្មោះទៅរកដណ្ដើមតំណែងឯកឧត្តមមកញ៉ាំបណ្ឌិត ABC គាត់ល្បីណាស់តើលោកបងតើលោកបងមានឈ្មោះអ្វីទេលោកបងបាទបាទខ្ញុំឈ្មោះហូនបងហូនបាទអាយុប្រហែលឆ្នាំហើយបាទអាយុ3ប្រហែលភ្លេចបាត់ហើយភ្លេចទៀតទៅបើកបញ្ជីមើលទៅបើកបញ្ជីវាមិនដែលភ្លេចអាយុទៀតភ្លេចបាត់ហើយបងបងសុំទុំទុំណាស់ភ្លេចឈឹងបាទភ្លេចអាយុបាត់ភ្លេចយូឡើដល់ធ្វើពុរភ្លេចបាត់ហើយកុំកាប់ប្រកែប្រកាត់ទេណានិយាយមែននិយាយស្មួយស្ងួតបាទនឹងគឺភ្លេចបាទភ្លេចមែនតើភ្លេចបាទអត់និយាយមែនទេវិញអត់និយាយមែនទេវិញតែកើតឆ្នាំអីឆ្នាំថងឆ្នាំធោះបាទឆ្នាំធោះឆ្កែឬក៏ឆ្មាសាយបងសាយសាយបាទអញ្ចឹងបានលពលពូចសួរដល់បងប្អូនឪពុកលោកបងប្អូនឈ្មោះអ្វីដែរទៀតអូឲ្យខ្ញុំគាត់ឈ្មោះផាត់ហ៊ីមផាត់ផាត់ហ៊ីមបាទគាត់មានទូរនីតិអ្វីដែរទៀតខ្ញុំបាក់ញ៉ៃទូរនីតិគាត់ទៀតហ្នឹងទីនទីគាត់ស្អីលោកបងកម្មមុនគាត់ធ្វើតាហ៊ានធ្វើតាហ៊ានដល់ពេលធ្វើតាហ៊ានហើយយើងនិយាយឥឡូវបើហែកគេបាក់ហែកគេឲ្យម្ដាយបងឯងពេកហែកតិចអីដាក់ដាក់ហែកទៅរឿងបងប្អូនឯងទៅណាគាត់កើតមកខ្ញុំទៅគាត់ធ្វើតាហ៊ានបាត់ទៅបាត់ដល់ពេលកាកោតអស់គាត់លិចក្លែមកលិចក្លែមកកាត់គាត់មិនចាំឥឡូវពេលមិនអីទេឥឡូវគាត់មកកាកោតអស់7នាក់កាមកហើយគាត់មកក្លែមកក្លែនឹងមកដេកព្រឹកសោយសុខមួយម៉ែនិយាយតាគាត់ធ្វើមិនដឹងធ្វើមិនដឹងឯទុកកូនចោលទៅទុកចោលចោលហ្នឹងហើយចាំម្ដាយប្អូនឈ្មោះអ្វីដែរទៀតអូម្ដាយខ្ញុំឈ្មោះខាន់ខ្វាន់ហ៊ួនខ្វាន់ហ៊ួនបាទត្រូវយ៉ាងម៉េចជាមួយនឹងដេវីននេះខ្វាន់ត្រូវម៉េចហ៎បងហើយដោយសារតែបើយើងគិតគិតទៅវាគៀកគ្នាដែរហ្នឹងគាត់ហ្នឹងហើយគាត់ដេនេះខ្វាន់គាត់ខ្វាន់ក្បាលតែខ្ញុំខ្វាន់កន្ទុយអញ្ចឹងវាគាត់ហ្នឹងឯងខុសត្រូវនេះទួចហ៎គាត់ខុសក្បាលឯងកន្ទុយហ៎ហើយចុះម្ដាយប្អូនគាត់មានទូរនីតិអ្វីដែរទៀតទូរនីតិគាត់ហ្នឹងដារាវដារាវអីបាទដល់គាត់ក្រុមស៊ីម៉ាអីអឺកាឥឡូវគាត់ភ្លឺបន្តិចដោយសារតែខាងអង្ការអញ្ចឹងគាត់បកភ្នែកហ្នឹងកាលមុនគាត់ងឹតងឹតកណ្ដារាវហ្នឹងឯងទាំងទូរនីតិគាត់ដារាវខ្លាច់បំរាវបុកចោលទេហើយអូបងស្មានតែក្រុមបារាំងគេហៅ L map អង់គ្លេសគេហៅ landmine ពួករាវមីនណាអត់ទេអត់ទេមែនក្រុមដោះមីនទេអត់ទេអត់ទេរាវរាវអីទេទូនីតិបាទរាវខ្លាច់បុកសោទៀះចឹងទេហើយបាទបាទហើយបងចង់សួរប្អូនតើប្អូនញាស់នៅទីណាដែរញាស់បាក់ញាស់នៅឃុំសុភូមិសង្គ្រោះឃុំសំបួរស្រុកស្វាយទៀបខេត្តស្រៀងចឹងមែនថាញាស់នៅញាស់នៅនឹងញាស់នៅនឹងទេបាទញាស់នៅនឹងគឺខ្ញុំមកនិយាយពីប្រវត្តិបងប្អូនបន្តិចប្រាប់បងប្អូនពីកម្រិតនៃការសិក្សារបស់បងប្អូនបាទនឹងបាទនិយាយបាទនឹងគឺខ្ញុំចប់ចុងឆ្នាំ
ទី4កន្លះទីចុងឆ្នាំចុងឆ្នាំចុងឆ្នាំទី4ចុងឆ្នាំទី4នឹងឆ្នាំទី4ឆ្នាំទី4បាទហ្នឹងហើយហ្នឹងណថោះហើយឆ្នាំទី4បងប្អូនយើងឯងចុងឆ្នាំទី4ចុងឆ្នាំទី4ឆ្នាំទី4បាទយើងរៀនយើងប្រឡងសកលវិទ្យាល័យឬក៏ឆ្នាំទី4ឆ្នាំបឋមសិក្សាឆ្នាំទី4មែនបឋមសិក្សាទេបាទអូយចង់ងាប់ហើយបងប្អូនអាចរាប់កខឲ្យបានចប់ទេខ្លាច់ផ្លិចបងប្អូនខ្ញុំអត់ហ៊ានរាប់ទេខ្លាច់ផ្លិចឥឡូវសាទីមើលបងប្អូនយើងឆ្នាំទី4ហើយយើងអាចរាប់បានហើយឥឡូវបងប្អូនអាចរាប់បន្តិចមើលអាចរាប់កខដល់ចប់មើលបងប្អូនផ្លិចកុំប្រកាន់ណាអ្នកជេរខ្ញុំមកបាទខ្លាច់គេយកសត្រូទៀតបាទខ្ញុំតាំងអារម្មណ៍តិចគាត់តាំងអារម្មណ៍តិចបាទកខកខងោចឆចឈញោដថដថណតថតថមោមោរលវោកបងទៀតបងសំឡូវទៀតបាទសំឡូវទៀតសំឡូវទៀតសំឡូវទៀតសំឡូវកខកខងោចឆចឈញោញោដោគេក៏ដោដោថដោថណតថតថមោបាទមើលបិចុងប្រឡងគេចង់ដឹងកម្រិតវប្បធម៌យើងបាទហ្នឹងហើយហើយបើរាប់ឲ្យចប់មកបងសុំសុំអារម្មណ៍នេះបងកខកខងោចឆចឈញោដោថដោថណតថតថណោយោរលវសហឡអបងនឹកអង់គ្លេសខ្លះទេអញរាប់ BA ដល់សិតបានទេបាទខ្លាចរាប់ទៅខុសខ្ញុំអត់ចេះអង់គ្លេសដោយសារខ្ញុំរៀនដាក់ទី4កាលនោះអត់មានអង់គ្លេសទេមានអង់គ្លេសទេហ្នឹងអត់មានទេហើយរងថ្ងៃយើងចេះតិចតិចដោយសារតែយើងមើលតាមប្រព័ន្ធទូរស័ព្ទអញ្ចឹងណាទូរស័ព្ទចេះមើល CNHX កកអីចឹងណាចេះតែមើល HRN ទៀតបាទអានឹងអានវេបសាយបោះគេតាអីស្អាតស្អីស្អីខ្ញុំរាប់ខុសហើយតែរាប់ដល់ខុសហើយអីស្គាល់ HNN ស្គាល់អានឹងវេបសាយគីលូតាមកគឺវេបសាយគឺវេបសាយចម្រាក់រំទៅអញ្ចឹងយើងពិបាកតិចយើងស្គាល់តែវេបសាយហ្នឹងមកវាដាក់គូក្បាលយើងវាដាក់គូក្បាលយើងជាប់ហើយដល់ទៅណាកោមិនទៅបាត់ដែរបាទបាក់ជាប់ហ្មងចាំតែអីគេ HN ហ្នឹងមកបាត់ភ្នែកក៏ដឹងឃើញដែរបាត់ភ្នែកក៏ឃើញដែរបើឃើញក៏មើលឃើញដែរមើលឃើញដែរហ្នឹងហើយចុះមកក៏មើលឃើញដែរ